រណាដល់ចម្រើនហើយព្រះពុទ្ធករណាដល់ចម្រើនហើយនេះចង្ហាន់បណ្ឌបាលនេះចង្ហាន់បណ្ឌបាលនេះខ្ញុំប្រកាសណាទាំងឡាយនេះនេះខ្ញុំប្រកាសណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌បានឡើងដោយធម៌បានដោយធម៌បានមកដោយធម៌បានមកដោយធម៌ប្រកាសណាទាំងឡាយប្រកាសណាទាំងឡាយសូមវេនៅសូមវេនៅសង្ឃព័ត្រនេះសង្ឃព័ត្រនេះគេដល់ព្រះសង្ឃគេដល់ព្រះសង្ឃមានប្រពុទ្ធជាប្រធានមានព្រះពុទ្ធជាប្រធានតាមបីអទិជូតាមបីអទិជូដល់លោកអ្នកដ៏មានគុណទាំងឡាយដល់លោកអ្នកដ៏មានគុណទាំងឡាយតាមបីតាមានតាមបីតាជីដូនជីតាជីដូនជីតាមានពិការទាំង7សន្តានមានពិការទាំង7សន្តានលោកអ្នកមានគុណទាំងឡាយនោះសូមលោកអ្នកមានគុណទាំងឡាយសូមគាល់នៅសូមគាល់នៅសង្ឃព័ត្រនេះសង្ឃព័ត្រនេះព្រមទាំងបរិខាព្រមទាំងបរិខាអាទុកដូចជារបស់នៃខ្លួនអាទុកជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលសូមអនុមោទនាយកចោលអនុមោទនារួចហើយអនុមោទនារួចហើយសូមគុណលំដសូមហើយរួចលំដអាទុកដូចជាទុកដូចវាវិរិយទាំងពូវាវិរិយទាំងពូសូមបានសម្រេចសូមបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការនៅសម្បត្តិទាំងឡាយ3ប្រការមនុស្សមួយសម្បត្តិមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយសេចក្តីប្រាថ្នាសេចក្តីប្រាថ្នារបស់អ្នកមានគុណរបស់លោកអ្នកមានគុណទាំងឡាយនឹងចរទាំងឡាយនឹងចរហើយអំណាចផលានិសង្ឃអំណាចផលានិសង្ឃហូជូនទៅហូជូនទៅដាច់ពីហោមនាយពីហោរាពីដងផងអរាពីដងផងរាបីដងផងអរាបីដងផងសាធុសាធុសាធុគិនទាំងហានទាំងអស់គ្នាខ្ញុំណាសូមជួយតាមចិត្តពីទាំងអស់គ្នាបាទពីមួយពីបីបាទសូមស្ដីឆ្នាំថ្មីសំយោគទាំងអស់គ្នាបានទៀតបាទចូលមិញឆ្នាំថ្មីឆ្នាំកុលឯកសៈពុទ្ធសករាជ2563រិទ្ធសករាជ2019អត់ទេថ្ងៃសូមជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានសុខបានចម្រើនបានជាបានផុតពីរូបាផ្សេងផ្សេងរូបាដែលមាននៅក្នុងកាយរូបាដែលមាននៅក្នុងចិត្តសូមឲ្យជាឲ្យទ្រង់ស្រាលឲ្យបានសះស្បើយបានសុខបានចម្រើនប្រវោតទៅហើយសូមទេវតាថែរក្សាវត្តជូតនារាមទេវតាថែរក្សាទឹកដីព្រៃប្រសាទេវតាថែរក្សាសហរដ្ឋអាមេរិករដ្ឋញូវយ៉កនិងទេវតាថែរក្សាពិភពលោកទាំងមូលបានជួយថែរក្សាការពារញោមទាំងអស់ក្នុងក្រុមគ្រួសារទាំងចិត្តទាំងឆ្ងាយសូមបានសុខបានសុបាយបានចម្រើនតទៅដើម្បីអាខានឡើយឆ្នាំថ្មីនេះណាខ្ញុំឡោះអរគុណពីដល់ពីយ៉ាងខ្ញុំឡោះ
ខ្លាជូនពរញោមញោមបានអត់ញោមបាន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 ពីថ្ងៃទី10នេះតាមបានមកយកបាទចឹងទៅវិធីផ្សេងទៀតបើទាំងឯងលោកមកបានចាំកិត្តគុណទៀតទៅណាញោមខ្ញុំមកម្ដងនេះមួយឆ្នាំពីរឆ្នាំមកបានញោមដំបូងដល់មកលេងសិនពីលោកផ្សេងផ្សេងមកបានដែរប៉ុន្តែមិនដឹងម៉េចគ្នាទៅបានមកលោកខ្មែរយើងនៅខៃបាទលោកថ្ងៃនៅថៃបើនៅថៃ10ឆ្នាំបងស្គាល់ទេបងខ្ញុំស្គាល់បណ្ណាអញ្ចឹងសក់គុណសក់បាយអត់ស្គាល់ទៀតបាទគេលោកទៅរៀននៅថៃលោករៀនបានច្រើនច្រើនទេរៀននៅខ្មែរដូចគ្នារៀននៅថៃអញ្ចឹងរៀននៅខ្មែរទាំងប្រមាណទៅបន្តនៅថៃបានហើយយើងរៀននៅខ្មែរមកដល់អាមេរិកភាសាឡើងថ្មីហើយអ្វីដែលយើងរៀននៅស្រុកខ្មែរមានតែអង់គ្លេសមួយអាចបន្តបានមានបាលីរៀនអីមកបន្តទៅអីមានប្រើពោសំណាប់អរំយោងប៉ុណ្ណឹងការដែលឲ្យពោជ័យអំពីសំណាក់ប្រសងអំពីសំណាក់លោកអាចារ្យគឺជាប្រពៃណីនៃព្រះពុទ្ធសាសនាយើងអង្គជាប្រពៃណីនេះខ្មែរយើងដែរណាមិនបានមានន័យថាលោកឲ្យយ៉ាងណាអាចារ្យឲ្យយ៉ាងណាញោមបានចឹងទេថាការឲ្យពរជ័យដើម្បីលើកទឹកចិត្តញោមដើម្បីជំរុញទឹកចិត្តញោមឲ្យជ្រះថ្លានៅក្នុងការធ្វើបុណ្យធ្វើកុសលញោមណាហើយកាលណាបញ្ញោមមានចិត្តជ្រះថ្លាមានចិត្តល្អនៅក្នុងផ្លូវធ្វើបុណ្យធ្វើកុសលហើយញោមនឹងក៏ខំប្រឹងធ្វើប៉ុន្តែលោកខ្លះអាចារ្យខ្លះឲ្យពរនឹងវាលើសលុបមិនពោះណាពោះកម្រិតក៏វាមិនត្រូវណាញោមឲ្យពរនឹងវាសមហេតុសមផលដែរបើវាត្រូវដូចជាពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈបលៈញោមទាំងអស់សត្វតែមានអាយុញោមទាំងអស់សត្វតែមានពរសម្បល់វណ្ណៈញោមទាំងអស់សត្វតែមានកម្លាំងកាយកម្លាំងចិត្តញោមទាំងអស់សត្វតែមានសេចក្តីសុខអញ្ចឹងញោមអញ្ចឹងហើយពរទាំង4ប្រការហ្នឹងឲ្យមានពុះហេតុគឺអ្វីអ្វីដែលយើងទាំងអស់គ្នាមានប៉ុន្តែគ្រាន់តែលើកទឹកចិត្តគ្រាន់តែនិយាយឲ្យយើងទាំងអស់គ្នានឹងលើដឹងឲ្យសប្បាយឲ្យរីករាយឲ្យជ្រះថ្លាវាបានសុខដែរនៅពេលហ្នឹងញោមណាហើយនៅពេលឲ្យញោមនៅពោគោះកម្រិតពោហេតុហោផលអាហ្នឹងវាមិនបានហាក់បីដូចជាកុហកណាញោមណាអញ្ចឹងហើយអាចារ្យក្តីប្រសងក្តីត្រូវឲ្យពលជាតិញោមហ្នឹងទៅសំហេតុផលដែរមិនបានញោមហ្នឹងហូហេតុផលក៏មិនបានអញ្ច
ចឹងបានជាលោកប្រសងភាកច្រើនគឺឲ្យនៅពុទ្ធពរមានន័យថាពរពុទ្ធណាញោមណាអាយុវណ្ណៈសុខៈពលៈពរពរពុទ្ធពុទ្ធឆ្លងឲ្យពរអញ្ចឹងគឺពវៈទុសាពមានកលៀងរះខន្ធុសាបតិវតាសោពុទ្ធិនិភិវេណៈសម្បធម្មានិភិវេណៈសម្បសង្ឃិនិភិវេណៈតតិសោថៃពវានតុតេហាដោយអំណាចនៃគុណពុទ្ធគុណពធគុណប្រសង់សូមទេវតាថារសាញោមសន្តធម៌សន្តពរនៅក្នុងទ្រឹស្ដីនៃពុទ្ធសាសនាមានហេតុមានផលអញ្ចឹងយើងបានសុខបានចម្រើនដោយអំណាចនៃគុណពុទ្ធដោយអំណាចនៃគុណពធដោយអំណាចនៃគុណប្រសង់ហើយអំណាចនៃទេវតាថារសាយើងដោយអំណាចនៃបុណ្យកុសលដែលយើងបានធ្វើព្រោះយើងមិនបានធ្វើបុណ្យធ្វើកុសលគ្នាណាបានជួយយើងការទេណាញោមណាទេវតាក៏ជួយនឹងកើតប្រពុតក៏ជួយនឹងកើតធម៌ក៏ជួយនឹងកើតសសងក៏ជួយនឹងកើតណាក៏ជួយនឹងកើតអញ្ចឹងក៏ឲ្យយើងល្អដែរអញ្ចឹងល្អអ្នកល្អនឹងជួយអញ្ចឹងយើងដូចតឡាការអញ្ចឹងបើយើងធ្វើខុសឲ្យតឡាការក៏ប្តីយ៉ាងម៉េចតើតឡាការស៊ីដំណប់នឹងបានជួយបានព្រោះថាតឡាការនឹងល្អត្រឹមត្រូវថាមិនអាចកាត់ក្តីឲ្យយើងត្រូវបានទេពេលណាដែលយើងខុសអញ្ចឹងយើងអញ្ចឹងវាជាការប៉ັດជាក់ស្ដែងនៅក្នុងជីវិតរបស់យើងនឹងនៅក្នុងសង្គមយើងបច្ចុប្បន្ននឹងនៅធម៌ប៉ុណ្ណឹងគឺប៉ិនអញ្ចឹងណាញោមណាយើងមិនចេះថាមកគ្មានហេតុគ្មានផលគ្មានការពិចារណាឲ្យបានត្រឹមត្រូវហ្នឹងយើងយកទាំងអស់គ្នាដឹងទេថាហេតុអីបានយើងចូលឆ្នាំយើងចូលឆ្នាំរាល់ឆ្នាំមានរឿងហើយញោមស្ដាប់ធម៌ច្រើនណាស់មានរឿងតាម YouTube តាម Facebook តាមរបៃនៃមាយបាត់ក្បាលព្រំក្បាលអាព្រំឯងក៏នេះយើងប្ររូបចូលឆ្នាំពីព្រោះមានរឿងហើយសូមបញ្ជាក់ថាដែលយើងប្ររូបធ្វើបន់ផ្សេងផ្សេងគឺប្រកបទៅតាមរឿងនឹងឯងគឺព្រះពុទ្ធសាសនាឬវិធានខ្មែរគឺសុទ្ធតែមានន័យន័យរៈន័យជ្រៅយ៉ាងណាយ៉ាងណាហ្នឹងព្រោះយើងសិក្សាទៅបើយើងដឹងណាញោមបើយើងគ្រាន់តែស្ដាប់តែរឿងហ្នឹងមកផ្លែតដូចជារៈដូចអសិលមានន័យប៉ុន្តែបើយើងពិចារណាអត្ថន័យសេចក្តីជ្រៅទៅបើយើងដឹងយើងសិក្សាទៅណាញោមណាអរដែលយោមានប្រសាថាយើងចូលឆ្នាំពីព្រោះមានរឿងនិទានខ្មែរដែលឲ្យឈ្មោះថារឿងធម្មបាលកុមារធម្មបាលកុមារខ្ញុំមកចាំរឿងយំណាចាំមកក្បិលមហារឿងធម្មបាលកុមាររឿងធម្មបាលកុមារហ្នឹងរឿងយ៉ាងម៉េចរឿងភ្នាល់គ្នារឿងដាក់ប្រាថ្នាជាមួយនឹងគ្នាហើយភ្នាល់ហ្នឹងប្រាថ្នាហ្នឹងមិនមែនភ្នាល់តិចតួចដាក់លុយដាក់កាក់ដាក់សម្ភារៈទេគឺដាក់ជីវិតហើយហេតុអីបានជាដាក់ជីវិតពីព្រោះតែគោរពនៅសច្ចធម៌ពីព្រោះតែគោរពនៅព្រះធម៌ព្រះធម៌នឹងមានតម្លៃធំធេងជាងអ្វីៗទាំងអស់
អញ្ចឹងជីវិតយើងនឹងដែលរស់សុខចម្រើនទៅបានទាំងនៅក្នុងភពនេះនិងភពក្រោយក្រោយក៏ដោយសារព្រះធម៌ព្រះធម៌គឺអីយ៉ាព្រះធម៌គឺសភាវៈត្រទ្រូងយើងគ្រប់គ្នាសភាវៈត្រឲ្យត្រូងយើងឲ្យនៅអញ្ចឹងយើងយ៉ាងដូចផ្ទះយើងអញ្ចឹងត្រូវមានសសរត្រូវមានជើងសសរត្រូវមានដីអញ្ចឹងយើងត្រូវមានគ្រឹះហើយធម៌ដូចជាសសរដូចជាជើងសសរដូចជាបធរណីដូចជាគ្រឹះអញ្ចឹងត្រូវត្រងឲ្យផ្ទះនឹងនៅយើងក៏អញ្ចឹងដែរតើមានធម៌មិនអាចនៅបានទេអញ្ចឹងយកហើយបានដែរអញ្ចឹងពីព្រោះអត់ជើងនៅមិនបានឥឡូវយើងមើលមើលសង្គមសពថ្ងៃបើសង្គមល្អសង្គមឬក៏បុគ្គលណាមួយគ្រប់គ្រងនោះក្រក់អត់មានណាមួយគ្រប់គ្រងនោះក្រក់នោះក្រក់គេអត់គ្រប់គ្រងហ្នឹងគេមិនទុកចិត្តគេមិនដើរចិត្តគេមិនរត់អានគេមិនធ្វើការជាមួយគេខ្លាចនោះក្រក់អញ្ចឹងអត់មានពីណាត្រទេហើយតើអត់មានពីណាត្រទៅណាវិញអត់ញៀតតើមានពីណាក្រនៅក្រៅសង្គមប៉ុន្តែសង្គមបច្ចុប្បន្នសង្គមទំនើបគេចេះតែជួយត្រគ្នាខ្ញុំហ៎មានមណ្ឌលកែប្រែអញ្ចឹងទៅមានកន្លែងដាក់គុកដាក់អីដើម្បីអប់រំអញ្ចឹងទៅខ្ញុំហ៎ហើយបើអត់មានកន្លែងហ្នឹងទៅបាត់ហើយអត់នៅទេតើមានពីណាត្រមត្រមកធေါ်ក៏អញ្ចឹងដែរធေါ်ហ្នឹងគឺអំពើល្អណាយកធေါ်មានន័យថាអំពើល្អអំពើល្អដែលយើងបានធ្វើទៅអំពើល្អនឹងត្រយើងក៏ត្រយើងត្រយើងឲ្យនៅឲ្យមានអាយុវណ្ណៈសុខៈពលៈហ្នឹងញញោមអញ្ចឹងមិនមែនតែធေါ်នឹងត្រទេគឺថាសង្គមទាំងមូលដែលជាសង្គមល្អហ្នឹងអ្នកដតីល្អល្អទាំងអស់ហ្នឹងគេត្រយើងដែរគេគ្រប់ត្រយើងបើសិនមានអ្នកណាចោលទេអ្នកណានឹងខុសមិនល្អទេមានអ្នកដតីគេល្អគេឃើញហ៎មិនមែនទេអ្នកនឹងល្អទេប្រាប់ទៅគេត្រអញ្ចឹងសង្គមល្អត្រយើងប្រធមត្រយើងអ្នកល្អល្អនឹងត្រយើងយើងនៅទេយងអញ្ចឹងបានជាធម្មបាលកុមារនឹងមានធម៌ហើយធម៌នឹងមានតម្លៃហើយប្រព្រំភ្នាល់ជាមួយនឹងធម្មបាលកុមារដើម្បីដាក់ជីវិតប្រធមមានតម្លៃណាណាយងដូចជាទស្សនវិទូសុក្រាតទេណាយងទស្សនវិទូក្រិចសុក្រាតហ្នឹងគេគាត់បានរកឃើញតាមហេតុតាមផលទស្សនវិទូតាមវិទ្យាសាស្ត្រក៏ប៉ុន្តែវាផ្ទុយនឹងសាសនាគ្រឹះអញ្ចឹងសាសនាគ្រឹះសម្រាប់គាត់ការទូសម្រាប់គាត់គេឲ្យគាត់រួចទៅណាគាត់រួចគេឲ្យគាត់មានរទេសចេញពីស្រុកស្រុកក្រិចគាត់មិនទៅគាត់មិនទៅគាត់ឆ្លាញ់ផលគាត់ថាធម៌ហ្នឹងវាផ្លៃជីវិតរបស់គាត់ណាយោគាត់ឲ្យគេសម្រាប់យកឆ្នាំនៃទីបំពល់យកមកផឹកខ្លួនឯងសម្រាប់ខ្លួនឯងញោមមានអ្នកប្រាជ្ញគឺឲ្យតម្លៃធម៌អញ្ចឹងអញ្ចឹងរឿងធម៌បាលកុមារហ្នឹងអញ្ចឹងព្រះព្រំលើកដង្កើងនៅព្រះធម៌ឲ្យគោរពនៅសច្ចធម៌ចាញ់ប្រាថ្នាធម៌បាលឲ្យកាត់កងខ្លួនឯងញោមអញ្ចឹងព្រះធម៌ហ្នឹងមានន័យថាម៉េចនៅក្នុងរឿងហ្នឹងអរគុណយោមនៅយល់តិចបងធម្មបាលកុមារនឹងជាកូនកដោទីជាកូនអ្នកមានទ្រព្យសម្បត្តិហើយគាត់នឹងឆ
ឆ្លាតជ្រាវវៃជាអ្នកចេះត្រៃវេទកំពីត្រៃវេទខ្ញុំមកមិនមែនកំពីវាត្រៃវិដកទេកំពីត្រៃវេទគឺព្រមៃសាសនាខ្ញុំមកអ្នកចេះទូចេះទាចេះមើលលក្ខណៈមនុស្សមើលបាតដៃមើលបាតជើងមើលបុគ្គលិកលក្ខណៈឯហ្នឹងគឺព្រមៃសាសនាខ្ញុំមកកំពីត្រៃវេទអ្នកណាចេះប្រកែកថាហ្នឹងគឺមើលដឹងបុគ្គលិកលក្ខណៈសំបីឲ្យឆ្លាតទៅក៏ដឹងថាអ្នកហ្នឹងត្រូវការនៅណាដែរណាព្រមៃសាសនាប្រកែកដល់ថាហ្នឹងដែរខ្ញុំមកប៉ុន្តែនៅតែការឆ្លាតវល់វល់នៅក្នុងវិលវត្តអសង្សារមិនដូចជាពុទ្ធសាសនាទាំងអស់ទាំងឡាយដែលវល់វល់នៅក្នុងវិលវត្តអសង្សារណាខ្ញុំមកបើអញ្ចឹងធម្មបាលកុមារហ្នឹងគាត់ចេះនៅក្នុងសុខភូមិគាត់ហ្នឹងគាត់ប្រកែកជាងគេចេះជាងគេគាត់ខ្លាយទៅជាគ្រូបាអាចារ្យរបស់អ្នករតីទាំងចាស់ទាំងក្មេងហ្នឹងគេគ្រូគាត់ខ្លាយគាត់ណាហើយគាត់សំដែងធម៌ពេញបណ្ដាគេរាល់ថ្ងៃនៅក្នុងសុខភូមិគាត់ហ្នឹងតែសំដែងយូរយូរទៅល្បីពេលល្បីទៅមិនល្បីដល់សុខភូមិធម្មតាល្បីទៅដល់ព្រំហើយខ្ញុំព្រះព្រំក្បាលមហាព្រំល្បីហើយក្បាលមហាព្រំគាត់ជាអ្នកធំជាងគេគាត់ជាអ្នកគ្រប់គ្រងពិភពលោកអ្នកបង្កើតលោកអ្នកគ្រប់គ្រងពិភពលោកអ្នកធ្វើឲ្យលោករលីងដែរតែសារលោកដែរចឹងលើទៅដល់ព្រំនោះព្រំណីមានអ្នកបង្កើតលើអញក្នុងមួយមិនត្រូវមានខ្លាពីរណាប្រទេសមួយមិនត្រូវមានស្ដេចពីរណាខ្ញុំមកអញ្ចឹងព្រំហ្នឹងក៏ចុះមកនៅភូមិស្រុកធម្មបាលកម៉ាហ្នឹងក៏ដាក់ប្រាថ្នាជាមួយនឹងធម្មបាលកម៉ាតែណែធម្មបាលកម៉ាលើថាណែឯងប្រកែកណាអញ្ចឹងដាក់ប្រាថ្នាជាមួយយើងដាក់ប្រាថ្នាមកយើងយើងឲ្យអ្នកឯងរកប្រាថ្នា3បើអ្នកឯងរកឲ្យយើងឃើញយើងនឹងកាត់ក្បាលស្វាយចំឡោយអ្នកឯងអ្នកឯងរកឃើញហ្នឹងបើអ្នកឯងរកមិនឃើញទេអ្នកឯងត្រូវកាត់ក្បាលអ្នកឯងឲ្យយើងចឹងធម្មបាលកុមារទោះបីជាចេះយ៉ាងហ្នឹងក៏ដោយគាត់ពិចារណាព្រមគឺក្បាលមហាព្រំឲ្យ7ថ្ងៃអររចំឡោយហ្នឹងបើរកមិនឃើញគឺកាត់ក្បាលខ្លួនឯងផ្ាយព្រំបើរកឃើញប្រពន្ធកាត់ក្បាលខ្លួនឯងបូជាធម្មបាលកុមារណាខ្ញុំមកប្រាថ្នានោះប្រាថ្នាយ៉ាងម៉េចប្រាថ្នាទី1សួរថាពេលព្រឹកសិរីនៅឯណាពេលថ្ងៃត្រង់សិរីនៅឯណាហើយពេលប្រឡប់ចូលដេកហ្នឹងសិរីនៅឯណាធម្មបាលកុមារហ្នឹងគិតពិចារណាត្រូវជឿព្រះរកយ៉ាងណាក៏រងឃើញថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3ថ្ងៃទី4ថ្ងៃទី5ថ្ងៃទី6រងឃើញចឹងនៅតែថ្ងៃទៀតរងឃើញថ្ងៃហ្នឹងគឺថាដល់កំណត់ពេលត្រូវកាត់ក្បាលឲ្យក្បាលមហាព្រហ្មហ្នឹងចឹងក៏មានកំណត់មួយថាដើរចេញពីប្រាសាទទៅចូលក្នុងព្រៃតាមដោយទូចចិត្តដោយអស់សង្ឃឹមហើយអញ្ចឹងរត់ចូលទៅក្នុងព្រៃទៅដល់ក្នុងព្រៃឃើញដើមថ្នោតមួយក៏អង្គុយផ្អែកដើមថ្នោតហ្នឹងទៅខ្ញុំហើយលើដើមថ្នោតហ្នឹងមានសត្វអន្ទ្រីឈ្មោលញីសត្វអន្ទ្រីញីហ្នឹងសួរសត្វអន្ទ្រីឈ្មោលហ្នឹងថាតើស្អែកហ្នឹងយើងបានមហោអីស៊ីហើយអន្ទ្រីឈ្មោលហ្នឹងក៏ប្រាប់ថា
យើងបានឆ្ងាញ់សាច់ចំណែកគឺសាច់ធម្មបាលធម្មាដោះប្រាថ្នាកបលមហាព្រហ្មមិនរួចទេដូច្នេះស្អែកនេះជាថ្ងៃទី7ថ្ងៃចុងក្រោយដោះអំរួចនឹងកាត់កបាលថ្វាយដល់មហាព្រហ្មហើយយើងនឹងបានសាច់ធម្មបាលធម្មាហ្នឹងព្រីហើយអន្ត្រីនេះនឹងសួរថាចុះប្រាថ្នានឹងប្រាថ្នាស្អីទៅដែរធម្មបាលធម្មាដោះអំរួចហ្នឹងគឺប្រាថ្នាទី1ពេលព្រឹកស្រីនៅណាពេលថ្ងៃត្រង់ស្រីនៅណាហើយពេលចូលដេកស្រីនៅណាអន្ត្រីនេះក៏សួរតទៅទៀតថាអញ្ចឹងចម្លើយថាម៉េចទៅចឹងចម្លើយថាម៉េចទៅបើធម្មបាលកម្មាបកាយយ៉ាងហ្នឹងចេះយ៉ាងហ្នឹងឆ្លាតយ៉ាងហ្នឹងហើយរកឃើញអញ្ចឹងអន្ត្រីឈ្មោះនឹងឆ្លើយថាពេលព្រឹកស្រីនៅមុខអំពីថ្ងៃត្រង់ត្រីនៅដើមទ្រូងហើយពេលជំនេចត្រីនៅជើងហ្នឹងមកធម្មបាលកម្មាក៏ត្រឡប់ពីព្រៃចូលប្រាសាទវិញដល់ថ្ងៃទី7ហ្នឹងក៏ជួបក្បាលមហាព្រំហើយក៏បានឆ្លើយប្រាប់នៅចំឡោយទាំង3ហ្នឹងដល់ក្បាលមហាព្រំហើយក្បាលមហាព្រំហ្នឹងបានទទួលចំឡោយហ្នឹងថាចំឡោយជាត្រឹមត្រូវអញ្ចឹងហើយក៏គោរពពាក្យសច្ចៈខ្លួនឯងក៏កាត់ក្បាលហ្នឹងថ្វាយប្រធัวថ្វាយសិរីទាំង3ប្រការហ្នឹងជូនទៅដល់ធម្មវត្តកុមារហ្នឹងណាញោមហ៎មុននឹងកាត់ក្បាលហ្នឹងក្បាលមហាព្រំ5 5កូនទាំង7នាក់ហ្នឹងណា5កូនទាំង7នាក់ថាកាលបើក្បាល3ដានធ្លាក់ចេញពីកហើយសង្កូនទាំង7នាក់ហ្នឹងនាំគ្នាហែក្បាលបៃតាហ្នឹងដាក់តម្កល់នៅក្នុងគូហាភ្នំកៃឡាណាញោមហ៎នៅគូហាភ្នំកៃឡាគូហាភ្នំកៃឡាហ្នឹងណាញោមធ្លាប់លើញោមហ៎ហ្នឹងញោមធ្លាប់លើម្លងឡើងណាពោជាគេញោមហាក់មិនលើភ្នំកៃឡាហ្នឹងគឺនៅភ្នំសមេរុភ្នំព្រះសម៉ែគឺភ្នំហាមពៀនភ្នំហាមឡៃភ្នំហាមឡៃសម័យឥឡូវគេស្គាល់ភ្នំហាមឡៃណាញោមភ្នំនោះធំជាងគេពោះជាងគេនៅក្នុងពិភពលោកណាញោមហើយរឿងពុទ្ធសាសនាហ្នឹងតាក់ទងរឿងទេវតាតាក់ទងនឹងព្រះបានព្រមគឺនៅភ្នំហ្នឹងឯងក្បាលមហាព្រំនោះ5កូនទាំង7ថាកុំយកក្បាលបៃតាហ្នឹងទៅចោលនៅលើដីកុំចោលក្នុងទឹកសមុទ្រកំចោលទៅលើអាកាសមកតាមបាននៅតែពុហាភ្នំកៃឡាសហ្នឹងទេហើយកាលណាបើយកទៅចោលលើដីថាកាលចែកដីណាញោមហ៎កាលណាបើចោលនៅក្នុងសមុទ្រឬរីងទឹកអត់មានទឹកហើយកាលណាបើចោលទៅលើអាកាសគឺអត់មានភ្លៀងណាញោមហើយយើងវិចារណាទាំងអស់គ្នាណាញោមបាននាទីទៀតញោមយើងវិចារណាទាំងអស់គ្នាអំពីសិរីទាំង3ប្រការញោមស្រីនៅពេលព្រឹកនៅមាត់នៅមុខស្រីនៅពេលថ្ងៃត្រង់តាមទ្រូស្រីនៅពេលរៀប